នេះជារឿងដ៏ភ្ញាក់ផ្អើលនិងស្ទើរមិនជឿភ្នែកខណៈដែលធ្លាប់តែល្បីអ្នកសុំទានមានលុយអាប់ឬមាន QR តែឥឡូវនេះអ្នកសុំទានមានគ្នាគ្នាមួយក្រុមបដូរមកជិះរថយន្តទំនើបមកសុំទានយ៉ាងលយហើយនៅខ្មែរយើងនឹងមិនមែននៅបរទេសនោះទេ ជាក់ស្ដែងតាមរយៈវីដេអូចែករំលែកនៅលើបណ្ដាញសង្គមថ្មីៗនេះបានបង្ហាញអ្នកសុំទានមួយក្រុមបន្ទាប់ពីសុំទានបានលុយគ្រប់គ្រាន់ពីបងប្អូនប្រជាពលរដ្ឋទៅលេងបុណ្យនៅក្នុងវត្តប្រធាតខេត្តត្បូងឃ្មុំ បាននាំគ្នាដើរត្រឡប់មកកាន់រថយន្តរបស់ខ្លួនសុទ្ធតែស៊េរីម៉ាក Mercedes ដែលមានស្លាកលេខភ្នំពេញ 2H 1979ធ្វើឲ្យបងប្អូនអ្នកទៅលេងបុណ្យប្រទះឃើញនាំគ្នាភ្ញាក់ស្រឡាំងកាំងតែម្ដង ពិតណាស់ក្រោយពីបានឃើញបែបនេះបងប្អូនអ្នកលេងបណ្ដាញសង្គមបាននាំគ្នាលាន់មាត់បែបនេះថាអត់មានអីប្លែកផង គេសុំបានលួយច្រើនទិញឡានជិះជារឿងធម្មតាកុំឲ្យតែដែរលួយឆក់ប្លាន់កេងប្រវ័ញ្ចគេ មុខរបរអត់បងពុនអត់មានហានិភ័យខ្លាចខាតដើមទេ ចេញទៅបានលួយម៉ងអ្នករកស៊ីល្មមល្មមមិនតាន់មានឡានជិះផង មើលសុំមើលមុខអ្នកដាក់ទៀនឲ្យតិចមើលមានឡានជិះដូចអ្នកសុំទៀនអត់នឹង ឡានដឹងអ្នកសុំ ណែ ទាន មកអ្នកសុំទានណា ដាក់នៅមង្គលពញារពុះដាក់នៅសង មើលចូលយើងបា ដាក់ ត់ logo ចូលវាឡានចូលមើល logo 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 នេះនេះនេះ បងប្អូនបើជាម្ចាស់ជីវករទាំងអស់មេត្តាអធិស្ឋាន អ្នកសុំទានណា ព្រោះលោកអត់សូវបានអឺជួយជួយល្អតែ ចា ខ្ញុំលេងពីថាអើតួនេះតួ សុំទាន អីសឹង សុំទាននៅវត្តប្រធាន នេះតួអីសឹងទេសម្រាប់ជាស្រ័យណាបាទអញ្ចឹងសប្បាយសប្បាយទាំងអស់គ្នានៅក្នុងកម្មវិធី អរជីក្រោយជីក្រោយជីក្រោយ ណានោះ ក្រោយឯង ចាំចាំ អូជាក្រោយឯង ស្រ័យការ logo មកដែរមែន ស្ដេចនេះស្ដេច ចូល ឡានលេខឡានលេខភ្នំពេញទៀត ចូលលាសួរដល់បាន យ៉ា បានប្រជុំជាមួយនឹង មកទៅហា ពួកខ្លាចមានកងវះខាត